ផ្ទះខ្ញុំបងប្អូនឲ្យតែធ្វើខ្នប់កូនត្រីម្ដងម្ដងដាំបាយដឹងតែថែមអង្ករពួកអីមកហូបមួយមុខនេះចោះទាំងបាយចោះទាំងបន្លែតែបើសិនជាយើងធ្វើត្រូវខែអស់លុយតិចព្រោះអីបន្លែក៏ថោកកូនត្រីក៏ថោកខ្ញុំធ្វើថ្ងៃនេះបងប្អូននៅមិនទាន់សម្បូរទេតែដោយសារតែមិត្តភ័ក្ដិឲ្យផ្សិតហើយធ្វើបង្ហាញបងប្អូនតែម្ដងទៅក្រែងលុយចង់ធ្វើដែរជំរាបសួរពុកម៉ែបងប្អូនម៉ៃ Kitchen ទៅផ្សារទិញកូនត្រីនិងកំពឹស2ខាំ3000រៀលបើបន្លែខ្ញុំទិញច្រើនមុខដែរ500 500គ្រប់មុខបានឡើងមិនចេះតិចចំពោះបងប្អូនដាក់បន្លែច្រើនជាងហ្នឹងក៏បានដែរបន្លែកាន់តែច្រើនកាន់តែឆ្ងាញ់បើគ្រឿងពិសេសដែលយើងមិនអាចអត់បានគឺមានរំដេងស្លឹកក្រូចសើចល្មៀតម្រះព្រៅគល់ស្លឹកគ្រៃបើម្ទេសមានទុំមានខ្ចីដាក់ឲ្យច្រើនបន្តិចបានឆ្ងាញ់ម្ជូរខែនេះសម្បូរកសាំងខ្ញុំទិញយកតែសាច់ដែលគេឆ្កៀលហើយ2ខាំអស់2000រៀលផ្សិតណាបងប្អូនដូចខ្ញុំបានប្រាប់បងប្អូនខាងលើអញ្ចឹងមិត្តភ័ក្ដិឲ្យទេប្រហែលជា3ខាំអីហ្នឹងចំពោះបងប្អូនបើចង់ដាក់ផ្សិតចម្បាំងក៏បានដែរផ្សិតចម្បាំងធ្វើឲ្យខ្នប់របស់យើងនឹងកាន់តែឆ្ងាញ់សាច់ជ្រូកខ្ញុំប្រើសាច់ជ្រូក3ជាន់2ខាំដែរលាងទឹកស្អាតហើយខ្ញុំចាត់ការគ្រឿងមុនគេយករំដេងនេះមកហាន់ជាសរសៃឆ្មាឆ្មារំដេងបងប្អូនខ្ញុំដាក់មើលទៅរាងច្រើនដែរតែវាអត់ខាទេដោយសារតែរំដេងដែលខ្ញុំយកមកហ្នឹងគឺវាខ្ចីបើរំដេងដែលបងប្អូនយកមកប្រើហ្នឹងមើមចាស់ប្រើបន្តិចបានហើយគល់ស្លឹកគ្រៃហាន់ល្អិតល្អិតស្ដាងស្ដាងល្មៀតក៏ដែរស្លឹកក្រូចសើចហាន់ជាសរសៃឆ្មាឆ្មាបងប្អូនគ្រឿងទាំងអស់ហ្នឹងខ្ញុំហាន់អញ្ចឹងដើម្បីឲ្យស្រួលបុកបុកម៉ត់ហើយថែមខ្ទឹមសបុកទៀតបុកឲ្យម៉ត់ល្មមហើយទុកសិនយកសាច់ជ្រូក3ជាន់មកលើយកស្បែកចេញស្បែកជ្រូកខ្ញុំអត់យកទេបងប្អូនព្រោះអីចំអិនក្រផុយណាស់ហាន់ឲ្យស្ដាងស្ដាងរួចហើយចិញ្ច្រាំឲ្យម៉ត់ទើបថែមប្រហុកបងប្អូនកំពឹសកូនត្រី2ខាំសាច់ជ្រូក2ខាំផ្សិត3ខាំនិងក្រសាំង2ខាំខ្ញុំប្រើប្រហុក1ខាំកន្លះតែវាក៏អាស្រ័យទៅលើប្រហុកដែរបើសិនជាប្រហុកនឹងប្រៃប្រើតែ1ខាំបានហើយចិញ្ច្រាំឲ្យម៉ត់ហើយថែមកសាំងបងប្អូនគ្រឿងផ្សំប៉ុណ្ណឹងខ្ញុំប្រើសាច់កសាំង2ខាំគឺជូរល្មមដំបូងខ្ញុំចង់បន្ថយដែរដោយសារតែឃើញកសាំងហ្នឹងចាស់ល្អតែចុងក្រោយខ្ញុំនៅតែដាក់ទាំងអស់2ខាំដដែលចិញ្ច្រាំទៀតចិញ្ច្រាំឲ្យម៉ត់ហើយកាប់ដាក់ចូលក្នុងឆ្នាំងឲ្យរៀងធំបន្តិចដើម្បីស្រួលលាយដួសគ្រឿងដែលបុកហើយដាក់ចូលផ្សិតហែកឲ្យតូចតូចហើយក៏ដាក់ចូលដែរថែមកូនត្រីនិងកំពឹសចូលម្ហូបខ្នប់កូនត្រីនេះបងប្អូនទោះជាអត់ប្រើប៊ីចេងដូចខ្ញុំក៏ត្រូវតែរត់ទៅទិញដែរបើអត់ដាក់រៀងអត់ឆ្ងាញ់ដែរស្ករខ្ញុំប្រើស្ករត្នោតបានឈ្ងុយដាក់ច្រើនដែរបងប្អូនមួយស្លាបព្រាបាយកំប៉ុងបន្ទាប់មកច្របាច់ច្របល់ឲ្យសព្វឲ្យរលាយប៊ីចេងស្ករអស់ហើយថែមម្ទេសស្លឹកម្រះព្រៅចូលច្របល់ទៀតបងប្អូនច្របល់ឲ្យទន់ចូលគ្នាអស់ហើយទៅផ្អាប់ទុករយៈពេលពី10ទៅ15នាទីចន្លោះពេលហ្នឹងបងប្អូនខ្ញុំទៅកាត់ស្លឹកចេកយកមកជូតសម្អាតដើម្បីខ្ចប់ខ្នប់យកទៅអាំងរបៀបខ្ចប់ក៏ទៅតាមបងប្អូនដែរអ្នកខ្លះគាត់ខ្ចប់តូចតូចស្រួលអាំងឆាប់ឆ្អិនហើយបើបងប្អូនអត់មានស្លឹកចេកទេប្រើស្លឹកឈូកក៏បានស្លឹកល្មៀតក៏បានក្រដាសអាលុយមីញ៉ូមក៏បានដែរបានដូចគ្នាគ្រាន់តែក្លិនវាឈ្ងុយប្លែកគ្នាបន្តិចតែបើឆ្ងាញ់វិញនៅតែឆ្ងាញ់ដដែលរៀបចំស្លឹកចេកហើយហើយខ្ញុំចាប់ខ្នប់ដាក់ចូលទាំងអស់តែម្ដងខ្ញុំខ្ចប់តែមួយកញ្ចប់ទេបងប្អូនវារៀងធំបន្តិចហើយក៏រៀងក្រាស់ដែរខ្ចប់ឡើងស្អាតដាក់បន្ទះគៀបតែម្ដងសម័យឥឡូវហែងដែរគេធ្វើបន្ទះឲ្យយើងប្រើឡើងស្រួលតែបើកាលពីសម័យខ្ញុំនៅក្មេងៗវិញម៉ែប្រើឲ្យទៅកាប់ដៃឫស្សីយកមកគៀបរួចរាល់ហើយយើងយកទៅអាំងដំបងភ្លើងមើលទៅវារៀងខ្លាំងដែរទៅខ្ញុំចាប់ចេញខ្លះបងប្អូនដោយសារតែខ្ញុំខ្ចប់ខ្នប់ហ្នឹងរៀងធំរៀងក្រាស់ដែរដល់ពេលអញ្ចឹងទៅអាំងរៀងយូរប្រហែលជា40នាទីអីណោះទើបឆ្អិនឥឡូវខ្នប់យើងឆ្អិនហើយខ្ញុំយកកត្រៃនឹងមកកាត់ស្លឹកខាងក្រៅដែលខ្លោចៗចេញ
ដល់ខាងក្នុងហើយមើលមើលបងប្អូនទំនងអត់អន្លក់ក៏ខ្ញុំរៀបចំហើយហើយយើងអាចញ៉ាំបានពេលញ៉ាំមកបងប្អូនបើសិនជាខ្វះខាតរសជាតិតិចតួចយើងអាចថែមបានដូចជាស្ទើជូរយើងអាចច្របាច់ក្រូចឆ្មាប៉ុន្តែដែលខ្ញុំធ្វើនេះរសជាតិល្មមសម្រាប់ខ្ញុំព្រោះអីខ្ញុំធ្វើញឹកញាប់ណាស់ដែរខ្ញុំចូលចិត្តជាពិសេសខែវស្សាសម្បូរអន្លក់សម្បូរកសាំងនិងកូនត្រីបើរសជាតិវិញមិនបាច់និយាយទេបងប្អូនយើងធ្លាប់ញ៉ាំប្រកាសជាដឹងហើយថាវាឆ្ងាញ់មែនអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់កុំភ្លេចណាជួយ like ជួយ share ឲ្យ Page My Kitchen ម្នាក់មួយផងហើយចំពោះអ្នកថ្មីក៏កុំភ្លេចចុច follow ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីៗប្លែកៗដែលបរិយាយពីការធ្វើម្ហូបនិងការដើរកម្សាន្តតាមរមណីយដ្ឋាននានាអរគុណជម្រាបលា